អត់រួយទេមកវាចង់ស្លាប់យើងហើយជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចាឥឡូវនេះប្លុកនេះយើងនឹងនិយាយអំពីការបោះជំរំយុវជននៅក្នុងអង្គការបម្រើកម្ពុជាវិញម្ដងចាអញ្ចឹងឥឡូវនេះខាងអង្គការគេបានរៀបចំគម្រោងនាំយុវជនទៅបោះជំរំនៅឯ GG ផាត់បងប្អូនទាំងអស់គ្នាហើយនៅក្នុង vlog នេះគឺខ្ញុំធ្វើសង្ខេបខ្លីៗចាអញ្ចឹងក្នុងកម្មវិធី camping នេះគឺមានកម្មវិធីជាច្រើនសប្បាយៗមានហ្គេមមានការប្រកួតប្រជែងក៏ដូចជាមាននៅអាហារឆ្ងាញ់ឆ្ងាញ់និងការរៀនប្របន្ទូលការថ្វាយបង្គំព្រះរួមគ្នាចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចតាមដានវីដេអូនេះបានសួស្តីសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះយើងមកដល់ជីផាត់ហើយបន្តែយើងត្រូវការឆ្លងសាឡាងអញ្ចឹងនេះឡានចាឡានតម្រៀបជួរគ្នាយើងចាំឆ្លងសាឡាងគេហៅថាបង់កាឡូតាវ៉ាន់ឆៃជ្រៃណាបងប្អូនចាំជាទូទៅនៅពេលដែលយើងឆ្លងសាឡាងណាជាការល្អយើងចុះពីលើឡានយើងដើរទៅទាំងអស់គ្នាណាដើម្បីនឹងការពាររឿងអក្រកើតឡើងទាំងអស់គ្នាបើសិនជាយើងនៅក្នុងឡានវាអត់សូវមានសុវត្ថិភាពទេណាបងប្អូនបងប្អូនអរគ្នានេះគឺជាផ្ទះដែលយើងស្នាក់នៅណាបងប្អូនអរគ្នាចាផ្ទះនេះគឺនៅក្នុងតំបន់ជីផាត់ក្នុងខេត្តកោះកុងណាបងប្អូនអញ្ចឹងផ្ទះនេះយើងជួលដាច់ហ្មងណាអញ្ចឹងយើងអាច cooking យើងអាចធ្វើម្ហូបយើងអាចលេងយើងអាចកំសាន្តតែគ្នាយើងដាច់ដាលែកហើយនៅខាងក្រោយនេះវិញគឺជាប់ដូចជាអូយើងហៅអូឬក៏ហៅទឹកហូរបាននោះបងប្អូនណាមានផ្លូវចុះទៅហាទឹកតបានឯងទៀតអត់ចាប់ទៅពីទឹកអស់មកមុនអត់បានហាត់តអានេះដាក់តាមនេះបងប្អូនតែថាទៀតធម្មជាតិតែមានទឹកហ្នឹងទឹកហ្នឹងមកទៀតបើមានតាំងអីដំណិលទៅប្រាំងអញ្ចឹងអត់ទៅដំណិលប្រាំងអញ្ចឹងបើប្រាំងហ្នឹងណាវ៉ាវអេបងប្អូនតោះមកទៅដល់ហ្នឹងទីបាទទៅធ្លាប់ហ្នឹងនេះក្នុងនោះអញ្ចឹងនឹងក៏ជាផ្នែកមួយនៃការលេងហ្គេមដែរគឺហៅថាការ survival អាហារពេលល្ងាចទៅក្រុមការងារគេ provide ឲ្យយើងណាអញ្ចឹងអាហារពេលថ្ងៃនេះបងមកកកដាបងមិនវត្តណាបងសឹងវត្តៃបងវណ្ណរត់បងឃើញហោសាណាបងគុំខាងនោះផងគេទៅមកក្រុមតាមក្រុមតាមក្រុមសិនបាយចៃក្រុមសិនតាមគាត់តបហើយនៅក្នុងក្រុមហ្នឹងអាចមានការឈ្មោះរៀបស្កាយគ្នាយើងធ្វើវីដេអូទាំងអស់ពីព្រោះការតែចៃបែបនេះជួនកាលវាយរំលឹកក៏ការអត់ចុះក្រុមនេះអានេះគឺតែក្នុងហ្គេមយើងទាំងអស់ណាបាទមិនតែក្នុងយើងខ្ញុំថាយើងខ្ញុំឡាយអបអរទូគុំទៅនេះបានស្វែងយល់គ្នាបានកាន់តែច្រើនខ្លួនណាហើយយើងបានទទួលមកវិញថ្មីដូចជាបានទទួលអំបីយករង្វាន់ធំណាអញ្ចឹងមកហ្គេមហ្គេមខ្លះមាន100ពិន្ទុហ្គេមខ្លះមាន70ពិន្ទុហ្គេមខ្លះមាន50ពិន្ទុអញ្ចឹងពួកយើងនឹងខិតខំលេងហ្គេមឲ្យបានជុំគ្នាជាផ្សេងគឺភាពសហការអញ្ចឹងយើងពេលដល់ទៅតង់ជ្រុះដល់ដីខាងបានតើកូនមកខាងក្រោយណាអត់ទេដល់ត្រៀម1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164 165 166 167 168 169 170 171 172 173 174 174 175 176 177 178 179 180 171 172 173 174 175 176 177 178 179 180 171
bông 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 thọt phong quay phim bay nè xiêm bàn Mỗi tiết.